រលងអូយបងប្អូនជាមួយនឹងឈុតនេះកណោលជាវរៀងធ្ងន់ប៉ុន្តែបើសិនជាបងប្អូនពេញចិត្តមាននិស័យជាវអាចដាក់ជាមួយនឹងឡតបន្ថែមខ្ញុំ free ជូនឡតចាយ័នឬមួយក៏តម្រូវចង់បានជាអង្កាំសុតខ្ញុំមានអង្កាំជូនប៉ុន្តែព័ត៌មានលម្អិតតបងប្អូនឆាតមកខ្ញុំឥឡូវនេះណាយកទៅកាន់ទីម្លប់ណាទីម្លប់ទីងងឹតអើយទីងងឹតបែបនេះបងប្អូនណាឃើញថាជាមួយនឹងសម្រស់ណាអង្កាំនេះក៏ភ្លឺហើយអង្កាំនេះក៏ភ្លឺដែរជាមួយនឹងពណ៌ខ្មៅជាអង្កាំរាសីពេជ្រនៅខ្មៅទំហំមៀត 9.9 លីហើយជាមួយនឹងពណ៌បៃតងនេះគឺថ្មពន្លឺប្រែពណ៌ណាអើយបាញ់មិញគឺភ្លឺពណ៌បៃតងយកមកកាន់ទីងងឹតបែបនេះភ្លឺពណ៌ខៀវភ្លឺនេះគឺភ្លឺអែមសែមភ្លឺនេះគឺភ្លឺ24ម៉ោងនៅទីងងឹតហើយចំពោះពន្លឺរបស់វាគឺភ្លឺមកល្មមទេភ្លឺទៅតាមអាយុកាលគ្រាន់តែថាពន្លឺវាគឺអត់មានចេះអស់ពន្លឺទេឲ្យតែនៅទីងងឹតគឺភ្លឺប៉ុន្តែភ្លឺតិចវាភ្លឺមកល្មមភ្លឺទៅតាមអាយុកាល